បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម បាទមុននឹងចូលដល់ក្រុមសារនៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច យ៉ាងណាក្រៃតែលោកនៅតែមានប្រជាប្រិយភាពកាន់តែខ្លាំងឡើងជាស្រីអ្នកគ្រប់គ្រងជាច្រើនបាននាំគ្នាចាប់អារម្មណ៍ថាមកទល់នឹងពេលនេះតារាប្រុសរូបនេះមិនសូវជាបង្ហាញពីទំនាក់ទំនងបែបស្នេហាទេនៅលើបណ្ដាញសង្គមដូចតារាដទៃទៀតនោះទេមើលទៅហាក់ដូចជានៅស៊ីងហ្គល មិនទាន់មានគូយ៉ាងដូចនោះ ជាមួយនឹងកូនក្រមុំដ៏មានរូបឆោមស្រស់សោភីយ៉ាងណាមិញបណ្ដាអ្នកគ្រប់គ្រងជាច្រើនបាននាំគ្នាចូលរួមអបអរសាទរដល់លោកគ្រប់គ្នាស្របពេលដែលមិនដែលបង្ហាញសោះពីរឿងស្នេហាតែពេលនេះស្រាប់តែត្រៀមចូលរោងការបែបនេះទៅវិញបាទហើយអត្ថបទព័ត៌មាននៃខ្ញុំបាទបានជម្រាបជូនខាងលើនេះមានតែប៉ុណ្ណោះសូមអរគុណសូមជម្រាបលា